Dah mati dah. บ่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 นี่ว่าพลิกมือบ่บ่บ่น่าช่วยจมูกខ្ញុំបានមីស្ទើរចយទៀតហើយឃើញខ្ញុំកំពុងធ្វើអីបងប្អូនដឹងស្រាប់ហើយបាច់ប្រាប់មានរត់មីក្រូអាស្រាក់យាយពូប្រារងអូនេះយើងមើលបាត់ឆាឆ្ងាយបាទទៅបាត់ហេ lên màn 4 10 kg đây ông phố ơi rớt tam cơ trạ em ớt đi này con bạn này ba បាទបងប្អូនណែរង 2 3 បាទហ្នឹងហើយបងប្អូនអស់គ្នាបាទហ្នឹងហើយទឹកច្រើននេះផងមកទៀតអាត្រាក់មកទៀតបងប្អូនអូនរត់តាមអាត្រាក់ឡើងចុះធ្លាក់ហើយហ្នឹងបងប្អូនអើយបាទ Mati dah. ខ្ញុំថាដែរបាទប៉ុណ្ណាដែរបងប្អូន បាយ ពេញដល់នេះហើយបាទដៃញ៉ៃត្រេងដៃបាទរត់ឡើងហត់ហើយរត់ដេញតាមវាឡើងហត់វាលឿនជាងបាទវាម៉ាស៊ីនយើងប្រើជើងបងប្អូនបាទបាញ់វាអត់ទាន់ទេមកទៀតឡើយមកទៀតឡើយ
Wow.